ធម្មតាដឹងចិនលែងធម្មតាចាប់ដើមខ្លាចថាស្រឡាញ់គេទៅហើយតែខំបើខ្លួនឯងមិនបានកិនសឹងឡើយអាយគូហងគេហើយតែគូហកខ្លួនមិនបានសមមកជើពេលនេះត្រូវកោះខុនថាអត់មានសង្សារហើយក៏ត្រូវបខំចិត្តបងរត់ឲ្យមានឋានៈធំជាបងផោដូចគ្នាទៀតគិតឲ្យក៏មានអារម្មណ៍ថាខុសចំពោះពួកគេតែក៏មិនអាចប្រឈមបានដែរព្រោះតាមមកដល់ឆ្ងាយនឹងសូមអត្មានិយមតិចចុះណាហើយណាមួយរឿងបែបនេះគឺជារឿងទូទៅហើយអ្នកសិល្បៈមួយចំនួនក៏ប្រើជីវិតបែបនេះដើម្បីភាពល្បីល្បាញដូចគ្នាដែរនឹងមិនថាតារាបរទេសឬក៏តារាជិតខាងឯងចាត់ទុកថាដើម្បីគេឈ្មោះយើងចោះបាទបងការងារមនុស្សខ្ញុំអាចធ្វើបានតែបងជួយតាក់ទងនំដែរជួយបន្តិចណាបាទអរគុណច្រើនជម្រាបលាបងនេះដល់ថ្នាក់ថាអញ្ចឹងផងហើយត្រូវជាស្អីនឹងគ្នាប្រកាសហ្នឹងហើយឬក៏បតីខកខ្ញុំអរទេខ្ញុំត្រូវតាមម្ដងថាតើគេជាណាបងរត់នេះអូនកថានៅនេះហាគឺស្ងាត់ល្អអត់មានអ្នកមករំខានយើងឯងជាពិសេសគឺអ្នកកសាតែម្ដងនេះបងតាមតើអូនប៉ុណ្ណោះទោះបីថាឆ្នាំនេះសាមញ្ញតែបងសប្បាយចិត្តព្រោះបានអូននៅក្បែរបងអរគុណណាអូនកថាយើងគួរទៅហៅក្រែងគួយសិនណាណោះអូនចាំបងនៅនឹងបានអត់បងសុំទយោរបស់តិចអញ្ចឹងក៏បានបងទយោសិនណាណាអូខេរីករាយថ្ងៃខួបអនុស្សាវរីយ៍ដែលយើងបានស្នេហ៍គ្នារយៈពេល2ឆ្នាំអរគុណអរគុណមករត់ដែរកំដរអូនអស់រយៈពេល2ឆ្នាំនេះណានេះបងអើយអូននេះពួកគេសង្ស័យគ្នាតែនៅក្នុងនេះគឺមិនជាជានបងបានសម្រេចចិត្តហើយថាបងនឹងសុំអូនរៀបការម្ដងទៀតទោះបីថាលើកនេះអូនអត់ព្រមក៏បងផ្ញើទុកនឹងអូនសិនដែរបងជួយមើលថែនជានេះឲ្យបងផង
ព្រោះបងអត់ចង់ទុកនៅក្នុងដៃទេខ្លាចអត់មានសុខភាពចាអញ្ចឹងក៏បានដែរណាអូនទុកជូនបងរមប៉ុន្តែដូចយើងបាននិយាយគ្នាអញ្ចឹងថាយើងទុកពេលវេលាឲ្យគ្នាណាអូខេបងទុកពេលអូនហើយអូនហាមមានចិត្តលើអ្នកផ្សេងអូនតែមានចិត្តលើណាតកើតបើសង្សារអូនណាទាំងស្អាតទាំងឆ្លាតទាំងប្រកែបែបនេះហ៎ហើយដូចបងឃើញអញ្ចឹងខុនទោះបីជាខុនជាមនុស្សប្រុសសង្ហាក៏ដោយក៏គេមិនអាចតែចិត្តអូនបានដែរអូនជាមួយខុនណាគាត់ធម្មជាតិរាសំដែងសំដែងជាសង្សារคล้ายๆទាំងក្នុងនិងក្រៅឆាកតែប៉ុណ្ណោះហើយគ្រប់យ៉ាងដែលពួកយើងធ្វើគឺគ្រាន់តែដើម្បីគេល្បីល្បាញទេបងកុំបារម្ភអីណាចុះបើគេមានចិត្តលើអូនអូនគិតមិនបើអញ្ចឹងមែនក៏សាច់តែគេទៅមានពាក់ព័ន្ធអីជាមួយអូនតែចាំទុកណាថាមនុស្សប៉ុណ្ណាអូនស្រឡាញ់ណាគឺមានតែបងរាប់ម្នាក់គត់ហើយអូនជាមួយខុនណាគឺសំដែងដើម្បីតែแฟนๆនេះแฟนๆចង់ឲ្យយើងទៅពីអ្នកនៅជាមួយគ្នាពួកយើងក៏ធ្វើទៅគ្រប់យ៉ាងគ្រាន់តែជាឆ្នោះនេះណាពេលនេះហាបងបានស្គប់ចិត្តហើយព្រោះអូនបានចេញខ្លួនអះអាងហើយអញ្ចឹងបងសប្បាយចិត្តច្បាស់ទេអញ្ចឹងហើយណាកុំគិតឆ្នាំពេកអីទោះបីជាគូមនុស្សសៅរ៍ពីឆ្នាំរបស់យើងឆ្នាំនេះអត់បានធ្វើធំដុំអីក៏ដោយតែយើងក៏មានក្តីសុខបំផុតហើយណាបងសប្បាយចិត្តណាគ្រប់ពេលដែលមានអូនគឺជាកដោធំបំផុតសម្រាប់បងពួកយើងនឹងធ្វើគ្រប់អនុស្សាវរីយ៍ដែលយើងស្រឡាញ់គ្នារាល់ឆ្នាំអូខេណាចាំហាប់ក៏បានដែរគេម្នាក់នោះហ៎មែនជាសងសាញោមទេមែនសងសាហ្មងខ្ញុំឃើញម្នាក់នោះដើរឆ្វាយបន្តីសឹងគ្រប់ពេលហើយហ្នឹងបន្តីប្រាប់ខ្ញុំតាមធំមកមិនក៏ហត់ខ្ញុំមិនលាក់បាំងខ្ញុំទេនិយាយមកអេនេះចង់ដឹងដល់ម្លឹងហ៎ឆាប់ឆ្លើយមកបើចង់ដឹងហើយចាំប្រាប់ក៏ម្នាក់នោះហ៎គឺជាបងចម្ដងរបស់ខ្ញុំទេហើយថ្ងៃស្អែកហ្នឹងក៏ដឹងទៅនិយាយមួយអ្នកកសែតដែរប៉ុន្មានអ្ហ៎ហេនេះមនុស្សកុហកហេតុអីកុហកខ្ញុំបែបហ្នឹងហ៎គិតថាខ្ញុំនឹងជាមនុស្សល្ងងឬក៏ជាកបីហ៎ស្ដាយស្ដាយដែលខ្ញុំខំមានអារម្មណ៍ល្អជាមួយនាងខ្ញុំគួរតែដឹងច្បាស់ថានាងជាតារាសម្ដែងនាងបកកាយសម្ដែងបោកប្រាស់ខ្ញុំដល់ថ្នាក់ហ្នឹងហ៎ចាំមើលណាអូនតែមានចិត្តលើណាតកើតបងសង្សារអូនទាំងស្អាតទាំងឆ្លាតទាំងប្រកែបែបនេះហ៎ហើយដូចបងឃើញអញ្ចឹងខុនទោះបីជាខុនជាមនុស្សប្រុសសង្ហាក៏ដោយក៏គេមិនអាចតែចិត្តអូនបានដែរអូនជាមួយខុនណាគាត់ធម្មជាតិរាសំដែងសំដែងជាសង្សារคล้ายๆទាំងក្នុងនិងក្រៅឆាកតែប៉ុណ្ណោះហើយគ្រប់យ៉ាងដែលពួកយើងធ្វើគឺគ្រាន់តែដើម្បីគេល្បីល្បាញទេបងកុំបារម្ភអីណាអញ្ចឹងមែនក៏សាច់តែគេទៅមានពាក់ព័ន្ធអីជាមួយអូនត្រូវចាំទុកណាថាមនុស្សប៉ុណ្ណាអូនស្រឡាញ់គឺមានតែបងរាប់ម្នាក់គត់ហើយអូនជាមួយខុនណាគឺសំដែងដើម្បីតែแฟนๆទេแฟนๆចង់ឲ្យយើងទៅពីអ្នកនៅជាមួយគ្នា
ពួកយើងក៏ធ្វើទៅគ្រប់យ៉ាងគ្រាន់តែជាឆ្នាំនេះណាខ្ញុំជាឈ្នន់នាងមែនទេបតីខ្ញុំគ្រាន់តែជាឈ្នន់របស់នាងទេមែនទេទុកខ្ញុំត្រឹមតែជាឈ្នន់របស់បតីឯងបានខ្ញុំនឹងប្រជុំវាអត់ទេច្បាស់ជាខូចរៀងខាននេះបងមេនីតើអាឡូបងមេនីគឺថ្ងៃមិញបងទៅខុនដូបតីជួយទូរស័ព្ទឲ្យខុនអញ្ចឹងបើសិនជាមានអីផ្លាយក៏បារម្ភឯណាគឺជបងទេណាមិនអីទេបងចាំយើងខលទៅខុនណាសួរគេថាម៉េចបើអត់មកយកខ្លួនឯងអញ្ចឹងអេថ្ងៃនេះដល់ឃើញខុនឆាប់មកអញ្ចឹងអត់ដឹងរត់ដងអញ្ចឹងមិនឆាប់ទៅគេសិនបងធ្វើអីហ្នឹងអេចូលសិនហើយមិនអត់រីប្លាយអញ្ចឹងឬក៏លវលថតតែបើលវលថតវាមិនចូលសិនបានសួរបាត់ទេសិនកំពុងថតមែនបើថតអីឯងតែពេលថតឆាប់កុំភ្លេចឆាប់នោះផងណាណាក់រីប្លាយអញ្ចឹងគេធ្វើអីណោះរឿងមួយក៏គេឈឺរវល់ឬមិនរវល់ប្រាប់អាម៉ាត់មកក៏បានចាំបាច់ស៊ីនហៅរីប្លាយចាប់មើលខ្ញុំធ្វើបាបពេញម្ដងឯងនេះដឹកខ្ញុំមែនទេម៉េចគិតថាខ្ញុំនៅលោកដល់ថ្នាក់ហ្នឹងអត់បើតៃអ
នឹងម៉ែនេះគិតតែខ្ញុំនឹងងងអ្ហាណានេះអូនអត់បានធ្វើហោទេមានតែមីកំប៉ុងធម្មតាបងញ៉ាំបានទេអូហើយនេះអូនយករបស់ចាំងចាំងបងញ៉ាំមកណែថ្ងៃនេះបងមកធ្វើការអូនក្នុងនាមជាតារាល្បីហើយមកជួយធ្វើការអូនទៅមូលទៀតបងមិនបានទទួលដិតដល់ទេក៏គួរតែមានរបស់ចាំងចាំងដែរអូយលោកប្រុសតារាល្បីប៉ុន្តែតារាល្បីដូចនេះជាអ្នកស្ម័គ្រចិត្តមកជួយអូនខ្លួនឯងតាអូនឲ្យបងទៅវិញតាំងពេលថ្ងៃបងមិនព្រមទៅខ្លួនឯងណាហើយកុំបន្ទោសអូននោះហើយសម្រាប់ថ្ងៃនេះអង្កាត់អីឃើញតែសុំច្បាប់អ្នកកន្លែងថតថាមិនចង់ថតថាឈឺមិនចង់ទៅណាបងកាត់អីប្រកាសអូបើតាមមើលអាការៈពេលនេះប្រហែលជាកើតរោគស្នេហាដែរបើតាបងចង់នៅចិត្តអូនទៅបានច្បងធ្វើអញ្ចឹងមិនអូនអត់ចង់នៅចិត្តបងទេអូនហើយបើនៅចិត្តវាយ៉ាងម៉េចពេលអូននៅចិត្តបងអូនជាសង្សារបងតែពេលបងនៅចិត្តអ្នកផ្សេងអូនត្រូវមហាជនចាប់ឲ្យស្រឡាញ់គេផ្សេងនោះបានទេអូនថាអូនជុំនិយាយរឿងហ្នឹងឯងអឺបងខឹងអូនបងខឹងអូនបងបាក់ហើយបងនិយាយមិនសាបងចង់ដកចង់លឺយកអោះនោះឡើយអញ្ចឹងនេះបងមានរឿងអីជាមួយបតីមែនគេចុះទៅផឹកស្អីលើហ្នឹងថាតារាប្រុសដែលញ៉ាំក៏ខ្លាចជាងគេនេះអើចង់គឺចោះពីអីចោះទៅមិនហានពេលនេះបងធ្វើតាក់ជ្រងបបងអង្គក៏ផឹកដល់អូនញ៉ាំមកអូយញ៉ាំច្រើនច្រើនណានេះខុនកាត់អីហ្នឹងខ្ញុំឆាតទៅច្រដងអត់រីប្លាយចឹងដឹងអត់ថាគេបារម្ភណាមុនហ្នឹងថាចង់និយាយមួយខុនដែរតែម្នាក់អ្នកធ្វើតែងខ្លួនក៏អត់បាននិយាយជាមួយទៅឆាំមកទៅអី
គឺបារម្ភនឹងឯងនេះនេះខ្លួនកើតអីអត់សួរខ្លួនមែនបាទនេះកាមេរ៉ានៅណាបើមានក៏ហៅគេចេញមកអេហើយខ្លួននិយាយពីរឿងអីកាមេរ៉ាអីគេខ្ញុំសួរមិនមែនហងៃហត់អត់ហត់តែត្រូវសម្ដែងមកកាមេរ៉ាមកត្រូវសម្ដែងមកមហាជនផងសម្រាប់ខ្ញុំហត់ខ្ញុំធុញនឹងអារម្មណ៍មួយហ្នឹងអេខុនឈប់សិនមើលអេសម្រាប់មកថាខ្ញុំធ្វើខុសរឿងអីហើយខឹងខ្ញុំរឿងអីហ្នឹងហ៎មានអីថាខឹងគ្រាន់តែជាមិត្តរួមការងារជាមួយគ្នាតើពេលដែលថតចប់ពួកយើងជុំនិយាយគ្នាតើណែពួកយើងជុំខ្ញុំខឹងវិញណាយើងមានការងារច្រើនត្រូវធ្វើជាមួយគ្នាណាហើយយើងក៏ត្រូវតែបង្ហាញជាសាសនាឲ្យប៉ែនប៉ែនដឹងគឺដើម្បីភាពល្បីល្បាញមែនអត់អូហ្នឹងហើយគឺដើម្បីភាពល្បីល្បាញគេយើងខំធ្វើគ្រប់យ៉ាងដើម្បីភាពល្បីល្បាញហីណែថ្ងៃនេះហើយយកតាមថតរូបជាមួយគ្នាណាថតរូបជាមួយគ្នាមួយសិនដើម្បីបង្ហាញប៉ែនប៉ែនដឹងថាយើងកំពុងធ្វើការងារជាមួយគ្នាណាអត់ទេថតឲ្យថតតែឯងទៅខ្ញុំហត់ខ្ញុំត្រូវការថតមួយអេហើយនេះគេកាត់ឯងប្រកបហ្នឹងហ៎តាមតែចាំបានខ្ញុំនឹងជាអត់បានធ្វើអីខុសទេតែមិនធ្វើច្រឹកចម្លែកចម្លែកម៉ាស់នោះប្រុសអីផ្លែកមានខុនមកអត់យូមែនហ៎ខុនអេមានយីមកខ្ញុំចឹងអីមកជុំគ្នាហើយមែនណែតោះអញ្ចឹងត្រៀមថតណាអីខុននេះឲ្យទៅបន្ទប់ទឹកមួយថ្ងៃហើយមើលសក់ក្បាលនេះអូយអូយស្លាប់ហើយអត់មានសារ៉េសក់សារ៉េអីសោះនេះបាសចងៀងចងាងពេញនឹងអញ្ចឹងមកអាវបលាក់តាតាត្រៀមថតណាត្រៀមអត់មានសោះមកគ្នាញ៉ៃអញ្ចឹងណាតាត្រៀមតាខុនអោបចង្កេះបតៃខុនអញកើតអីនោះមុខមនីសោះអញ្ចឹងណែបងត្រូវថតរូបនេះយកទៅអាប់ដេតយើងធ្វើការជាធីមណាញញឹមភ្លាមតាខុនអោបចង្កេះបតៃឬអត់ហេនេះបងមានអីអោបចង្កេះអត់ឮអូអូយអោបអីទេមិនថាបងមិនថាស្អីទេបើចោលំចង់ប៉ាំងវ៉ែនតាបងឯនេះអោបមិនត្រូវតែអោបហ្នឹងហើយអញកើតស្អីអ្ហាខុននេះទីខ្ញុំឈឺណាតែសំដែងការងារណែនោះជួយសារ៉េសក់បតៃតិចមកសារ៉េសក់បតៃសក់សេះនេះអាសក់សេះនេះអាមួកអីណាអើសារ៉េមកអើអាអេយ៉ាងនឹងកើតអីនោះហ៎មិនធ្វើចរិតផ្លែផ្លែមែនហើយអញកើតស្អីអ្ហាបងអត់មានរូបផុសឯណាណែខ្ចោនេះប៉ាំងយ៉ាងប៉ាំងបន្តាបងណាតាបងមនេះខ្ញុំទុញថប់ហ៎ខ្ញុំតែការសម្រាប់ណែចាំសិននិយាយគ្នាសិនមើលនេះគេនឹងកាត់អីប្រកបនឹងហ៎ញ៉ឹងធ្វើអីខុសមែនមិនធ្វើចរិតចម្លែកចម្លែកមែនអត់ទេបានអីគេបងអត់តាន់ថត់បានមកប៉ុសនេះមានរោគឯណាយកទៅផុសខាន់ឯតាណានអូយមើលចាស់នេះផមមិនតាន់បានមកប៉ះពីប៉ះផងហ្នឹង
ទៅបានរូបអីផុសទៅហើយគេកាត់អីហ្នឹងខ្ញុំមិនដឹងទេបងបងសួរគេខ្លួនឯងថ្ងៃហ្នឹងគាត់ចិត្តមកផ្លែកផ្លែកតែបតីនៅជាមួយគេច្រើនជាងបងគួរតែដឹងថាគេមានរឿងអីបានជាមួម៉ៅច្រឡៃអញ្ចឹងនេះតែខ្ញុំមិនបានជួបគេមុនហ្នឹងហ៎មិនអត់មានរឿងអីបងទៅសួរខ្លួនឯងទៅចាំមកបើគេមិនថតឥឡូវថតពីអ្នកបងទៅយករូបទៅផុសមិនអោយពិបាកពេកតាអូខេអញ្ចឹងមកសូមបញ្ជាក់អូនទៅច្បាស់ណាតើតោះជាមួយនឹងការពិភាក្សាអាទិត្យក្រោយនេះគឺអូនទៅលេងបដូរអតៈច្រឹកបានលេងឲ្យលុយខុសពីថ្ងៃនេះអញ្ចឹងណាបានល្អហើយមួយទៀតបងបានផ្ញើវីដេអូនៅក្នុង Telegram របស់បងនេះចាំបងចាំចូលមើលណាបាទបងអរិយខ្ញុំនៅមើល script នឹងបន្ថែមហើយបើសិនជាមានបញ្ហាកន្លែងណាខ្វះខាតខ្ញុំឆាសួរបងអូខេហើយឥឡូវបងចេញទៅរកប្រទេសសិនដើម្បីនិយាយការងារជាមួយគាត់បន្ថែមទៀតបាទបងនេះខុនអអូមីហ្គាមែនទេទូរស័ព្ទបងអូបានទេថាបងភ្លេចហីមើលទៅបងក៏បែបនេះតែតែភ្លេចសម្បត្តិរបស់ផ្ទាល់ខ្លួននេះបើមានគេមកឃើញហើយឆែកទូរស័ព្ទបងឃើញរូបវិញតែ2នាក់បងគិតមិននេះកុំរំពេងណាអូគឺជាសង្សារបស់បងអូខ្លាចទៅអីទោះបីជាវីដេអូនៅក្នុងនេះចាញ់ទៅបាយធ្លាយ៉ាងណាក៏ដោយក៏អត់សំខាន់ណាសំខាន់គឺបងជឿទុកចិត្តលើអូនថាអូនជាមនុស្សល្អមិនធ្វើអីទៅលើទូរស័ព្ទបងទេសង្សារមែនឯងជាសង្សារបងអ្វីដែលអូនត្រូវប្រយ័ត្នបំផុតនោះគឺរូបតខ្លួនយើងទាំងពីរនាក់ពេលនេះបងមិនជាមនុស្សធម្មតាទៀតទេណាបងជាតារាល្បីហើយបងមកអញ្ចឹងមានតាមដានអត់អគឺអមែនទេកុំរំចិនពេកតែយ៉ាងណារងថ្ងៃនេះក៏បងលះបាំងបានចិត្តដែរបើសិនជាលះបាំងចិត្តណាមិនមែនបងហើយអូនបាននៅស្រឡាញ់គ្នាដល់ឡើយទេយល់អត់ហើយរឿងបងមែននេះក៏អញ្ចឹងដែរបងមិនចាំបាច់ខ្វល់ច្រើនទេគាត់មុននឹងក្រោយគាត់គុំនឹងដឹងណាព្រោះថាមុននឹងក្រោយបងហើយនឹងអូននឹងបង្ហាញជាសាធារណៈថាអូនគឺជាសង្សារពិតប្រកបរបស់បងមិនមែនដូចជាបតីដែលត្រូវមកធ្វើជាសង្សារខ្លាំងខ្លាយបងណាអញ្ចឹងថ្ងៃនេះមកថតជាមួយបតីមែនទេមែនទេតែដូចបងប្រាប់អូនអញ្ចឹងបងចូលចិត្តបងចង់ធ្វើការជាមួយបតីធុញកុំនិយាយអញ្ចឹងមើលបើមានគេមកឃើញឲ្យស្ដាប់លឺនោះមិនល្អទេណាមិនល្អធនណាទេបងគាត់និយាយការប៉ុតតាគ្រប់យ៉ាងអ្វីដែលបងធ្វើគឺបងចង់បញ្ជាក់ប្រាប់អូនថាបងស្រឡាញ់អូនបងមិនបានស្រឡាញ់បតីហើយបងទាំងពីរនាក់ហងថ្ងៃសម្ដែងមួយគ្នាធ្វើជាសងសាខ្លាំងខ្លាយដើម្បីតែបោកប្រមហាជនតាតែពេលខ្លះក៏ធុញបងអត់ជួយចិត្តបតីនឹងហ្មងបានហើយបានហើយបងចូលក្នុងវិញអូនត្រូវតែមើលហាងដែរជួបគ្នាថ្ងៃក្រោយណាបាទតែវិញជាសុវណ្ណណាបងប្រោះ
មានទេកុំបារម្ភច្រើនពេកអូនឲ្យចាំថាអូនជាសង្សារបងទោះមាននឹងអីក៏ដោយតែយ៉ាងណារងឯងក៏បងលាក់បាំងបានចិត្តដែរបើសិនជាលាក់បាំងចិត្តណាមិនមែនបងហើយអូនបាននៅស្រឡាញ់គ្នាដល់ហើយទេយល់អត់ហើយរឿងបងមេនេះក៏អញ្ចឹងដែរអូនបាក់ចាំបាច់ខ្វល់ច្រើនទេគាត់មុននឹងក្រោយគាត់គុណនឹងដឹងដែរព្រោះថាមុននឹងក្រោយបងហើយនឹងអូននឹងបង្ហាញជាសាធារណៈថាអូនគឺជាសង្សារពិតប្រាកដរបស់បងមិនមែនដូចជាបតីដែលត្រូវមកធ្វើជាសង្សារខ្លាំងខ្លាយរបស់បងណាអញ្ចឹងថ្ងៃនេះមកថតជាមួយបតីមែនទេមែនទេតែដូចបងប្រាប់អូនអញ្ចឹងបងចូលចិត្តបងចង់ធ្វើការជាមួយបតីធុញបងអត់ទៅថតទេអ្ហ៎ចិត្តដល់សិនថតបន្តណាមិនចាំប្រាប់យើងថាឲ្យខ្ញុំមកប្រាប់បងថាចិត្តដល់ឆាតបន្តថតទេខ្ញុំមិនថតទេខ្ញុំអត់ស្រួលខ្លួនតើប្រាប់គាត់មិនក៏បានដែរថាខ្ញុំមិនថតយល់ទៅតែពួកយើងអត់ថតបានទេពួកឯងក្រុមការងារយើងខ្ញុំមិនថតទេទោះបីចង់ខ្ញុំសោះជឿចិត្តមិនក៏បានដែរខ្ញុំអត់ចង់ថតជាមួយគេទៅប្រាប់គាត់ភ្លាមខ្ញុំក៏មិនថតដូចគ្នាស្មៃខ្ញុំចង់ថតមួយខ្លាំងអឺអញ្ចឹងខ្ញុំទៅប្រាប់អញ្ចឹងសិនណាមនុស្សកហកបោកប្រាស់ជឿនាងនាងល្អប៉ុណ្ណាបោកប្រាស់ខ្ញុំដូចគ្នាដែរណែក្រុមការងារទាំងអស់ខ្ញុំនឹងខនសាចោលមិនថាការងារធំឬក៏អស់ចាប់ប៉ុណ្ណាក៏ដោយខ្ញុំមិនចង់ធ្វើការជាមួយនឹងមនុស្សបោកប្រាស់ដូចជាលោកទេហើយខ្ញុំនឹងអាន follow លោកចោលដើម្បីឲ្យមនុស្សគ្រប់គ្នាបានដឹងថាខ្ញុំស្អប់លោកខ្លាំងប៉ុណ្ណាអូគិតតែខ្ញុំខ្វល់អូលោកគឺជាមនុស្សមិនខ្វល់ស្រាប់ហើយមនុស្សអាត្មានិយមមនុស្សតោងអ្នកអតីតដើម្បីទៅភាពល្បីល្បាញមនុស្សគួរឲ្យស្អប់កុហកបោកប្រាស់ចាបតៃបតៃបតៃជួយសិនមកយកគ្នាសិននាងណែដែលឆ្នះបោកប្រាក់ខ្ញុំដែលយកខ្ញុំមកធ្វើជាឈ្នន់ដើម្បីភាពល្បីល្បាញខ្លួនឯងណែកុំមកចាប់ប្រកាន់អ្នកដតីណាចោះលោកល្អជាងគេប្រហែលទៅពេលដែលខ្ញុំសួរលោកថាមានសងសាអត់លោកក៏ឆ្លើយថាអត់នេះលោកព្រោះនៅជាមួយនឹងភាពសម្ដែងខ្លាំងពេករហូតដល់ពេលសម្ដែងក្នុងជីវិតពិតអត់អឺនាងណែតែខ្ញុំមានសងសាដឹងហើយតែដឹងថានាងមិនពេញចិត្តខ្ញុំថែមទៀតទេតែដើម្បីតការងារទៅខំធ្វើលោកអើមខ្ញុំសោកស្ដាយណាស់មិនគួរណាមកស្គាល់មនុស្សប្រុសដូចជាលោកទេតែនឹងក៏ប្រកាសសម្ដែងដូចគ្នាដៃកុហកគ្រប់គ្នាកុហកទាំងខ្ញុំកុហកទាំងបងមេនីថាខ្លួនឯងគ្មានសង្សារតែការពិតនេះមានសង្សារហើយកុហកប្រាប់ខ្ញុំនៅពេលដែលខ្ញុំចាប់បានប្រាប់ថាណានេះប្រាប់ថាណានោះជាបងចរុនមួយនេះប្រកាសខកដែរហើយមិនគាត់ប្រាប់ប៉ុណ្ណឹងវាស្លាប់មែននេះអឺនេះនេះលោកដឹងថាខ្ញុំមានសង្សារអ្ហ៎ហើយ production មិនមែនជាកបៃតែឲ្យនាងកាស្នៃនឹងមនុស្សស្រីប្រកាយកុហកចោះលោកអ្ហ៎និយាយតាមត្រង់ទៅតែកសៃជិមគូក្បាលមែនហ៎ណែមនុស្សដូចជាលោកគួរឲ្យស្អប់ខ្លាំងណាស់ដឹងហ៎ហើយមនុស្សប្រុសដូចជាលោកគួរតែដាច់ពូតាំងពីចំណត់ដៃណាសអ្ហ៎ហើយពួកយើងប្រកាយកុហកដូចគ្នាអញ្ចឹងគួរតែដាច់ពូនៅចំណត់ដៃណាសមិនមែនThank you.
តកម្មនេះជាទេវស្ដីឲ្យបងប្រាប់បងខ្ញុំមកចង់ថតមួយនាងទៀតទេមនុស្សកុហកខ្ញុំក៏ចង់ថតមួយគេដែរមនុស្សបោកប្រាស់ឈប់លៀមឈប់ទាំងពីរអ្នកមើលហើយឆាប់ទៅតាមមកព្រោះថាមានរឿងច្រើនណាស់ដែលត្រូវនិយាយគ្នាសុទ្ធតែរឿងសំខាន់ទាំងអស់ឆាប់ដល់ណាឥឡូវម៉េចព្រោះតែរឿងហ្នឹងទៅពួកឯងនេះឈប់រួមការងារជាមួយគ្នាបងនេះមិនជារឿងទួយទេណាវាជារឿងធំណាខ្ញុំស្អប់បំផុតអ្នកដែលចូលចិត្តកុហកបើយល់អត់ខ្ញុំក៏ស្អប់ដែរចាំឯងតើពួកតាមួយគេមែន No way សុំចិត្តឯងពួកស្លាប់ក៏ខ្ញុំធ្វើដែរតែអ្នកទាំងពីរសិតតែកុហកហ្នឹងកុហកដូចតែគ្នាហ្នឹងណែយ៉ាងម៉េចហ្នឹងធម្មតាទាំងពីរអ្នកចូលចិត្តកុហកណាស់ត្រូវអត់កុហកអ្នកដតីឡើងវិលហើយដល់គេកុហកពួកឯងវិញធ្វើជាខឹងធ្វើជាស្អប់គ្នាអានឹងឲ្យមនុស្សឥឡូវនេះខឹងស្អប់ទុកម្ដុំសិនសំខាន់ជួយគ្នាសិនដោះស្រាយរឿងនេះយ៉ាងម៉េចហើយរឿងដែរបតីមានសង្សារបងបានដឹងហើយហើយចុះបងប្រាប់ខ្ញុំតាពីដងចាំបាច់កុហកជួយលាក់ទៅឯងហើយចុះខុនខុនមានប្រាប់បងអត់ទាំងតែបងនេះជាអ្នកចាត់ការខុនណាជិត2ឆ្នាំហើយខុនមានបានប្រាប់បងថាខុនមានសង្សារអត់តែបងក៏នៅតែដឹងហើយទោះជាដឹងនេះក៏បងនៅទុកសិតឲ្យខុនដែរព្រោះថានេះគឺជារឿងផ្ទាល់ខ្លួនរបស់តារានៅក្រៅឆាកនៅក្រៅឆាកខុនចង់មានអ្នកណាក៏បានដែរតែខុសគ្នានៅលើឆាកអ្នកទាំងពីរនេះធ្វើអីក៏ដោយត្រូវធ្វើទៅតាមការចង់បានរបស់អ្នកគ្រប់ត្រព្រោះថានេះគឺជាសិល្បៈដូចពួកយើងពួកឯងដឹងតាមម្ដងមិនតើឥឡូវហ្នឹងចង់ខឹងចង់ស្អប់គ្នាអីទប់អារម្មណ៍សិនទៅសហការគ្នាសិនពីព្រោះថាយើងមានការងារច្រើនណាស់ដែលពួកឯងនេះត្រូវធ្វើរួមគ្នាខ្ញុំធ្វើការមួយទេខ្ញុំ unfollow គ្នាក្នុង IG ហើយនៅបងមិននេះគ្រប់ការងារទាំងអស់ដែលមានចោះជាមួយនឹងគេខ្ញុំសូម cancel ចោលទាំងអស់ខ្ញុំមិនធ្វើទៀតទេមែនហើយស្មាខ្ញុំចង់ធ្វើការជាមួយខ្ញុំក៏មិនចង់ធ្វើការជាមួយនឹងមនុស្សកុហកដូចគ្នាចប់នេះមកនៅថាពួកឯង unfollow គ្នាអស់ហើយអាចចុះអ្នកជួលអ្ហ៎ម្ចាស់ផលិតកម្មទៀតហើយដោះស្រាយមិនទេលោកអើយលោកអាឡូជំរាបសួរបងក្តៅគ្រាន់តែឃើញខ្ញុំដាក់អាយជីតន្ទឹងគ្នាប្រប៉ុណ្ណឹងណាបងអាចស្មាតដឹងហើយថាមានអីកើតឡើងមែននេះគឺក៏លើនឹងកំពុងតែមានរឿងផ្ទុះទៀតហើយគឺឯដល់យើងទាំងពីរខុននឹងមកតៃបានអាន follow គ្នាចោលបាត់ហើយនេះបានន័យថាសម្ព័ន្ធភាពរបស់ពួកគេកំពុងតែល្អអកបានមិនចឹងទេគឺបានន័យថាកន្លងមកគឺគ្រាន់តែជាការសំដាយបោកប្រមហាជនតែប៉ុណ្ណោះ
អូហូមនុស្សស្មានថា idol យើងទី2ជាមនុស្សបែបនឹងសោះពិតមែនអត់កញ្ញាហ្នឹងហើយនេះបើតាមអ្នកដែលគេដឹងព័ត៌មានច្បាស់ក្បាលភ័ក្របងខ្ញុំមកគឺពួកគាត់បានប្រអាកការងាររួមគ្នាហើយនៅមានឈប់ថតពាក់កណ្ដាលទីទៀតហ៎អញ្ចឹងបានន័យថាអ្វីដែលแฟนៗរំពឹងទុកថាពួកគាត់នឹងជាគូជីវិតនៅក្នុងថ្ងៃអនាគតថាជាមិនអាចទៅរួចទេមកទៅដោយសារអីឬព័ត៌មានថាគាត់ទាំងពីរគឺមានស្នេហារៀងៗខ្លួនហើយហ្នឹងអញ្ចឹងមកចង់ដឹងថាមានរឿងអីកើតឡើងទៀតគឺយើងមានតែរង់ចាំមើលបន្តតែប៉ុណ្ណោះពីព្រោះថាពួកគាត់ទាំងពីរឥឡូវគឺកំពុងតែធ្លាក់ follow ខ្លាំងមែនតើមែននេះនេះចំនួន follow តែចោះប៉ុណ្ណេះណោះខ្ញុំខ្វល់ទេហាក់តែភ្នែកអើព្រោះគេគឺជាអ្នកបោកប្រាស់ខ្ញុំមុនតាតែអ្នកគេដឹងហីថាខ្ញុំស្អប់មនុស្សកុហកបោកប្រាស់តែនៅធ្វើអញ្ចឹងទៀតខ្ញុំគ្មានផ្លែត្រូវជាមួយនឹងលោកឯណាខុនមនុស្សកុហកបោកប្រាស់មែនឡាបោកប្រាស់អារ៉ារ៉ាច្រអើនគួយស្អប់ចេញពីសាលបាក់ទៅពួកយើងមិនត្រូវការអ្នកឯងមកកុហកមួយយ៉ាងទៀតទេចាប់ចេញទៅគួយស្អប់គួយស្អប់អេនេះដល់ហាក់តែមកចេះចឹងហ្មងហេតុម៉េចក៏មិនចេះអាមនុស្សបោកប្រាស់នោះតាតែមិនចេះដល់ខ្ញុំអញ្ចឹងតែមួយអារ៉ាឈួតហ៊ុយនេះតែមកចេះទៀតហើយអូអើខ្ញុំសុំទូផងណាបងចាហើយខ្ញុំនឹងប្រញាប់បោះស្រាយរឿងនេះណាខ្ញុំសុំពេលបងតែបន្តិចទេគ្រាន់តែជាការយល់ច្រឡំឯណាបងអញ្ចឹងហើយខ្ញុំសុំពេលបងតែបន្តិចទេបងណាខ្ញុំនឹងដោះស្រាយរឿងនេះបានឆាប់ចាចាអរគុណច្រើនណាបងអរគុណចាជំរាបលាបងចាណែអញកុំធ្វើដូចគ្មានរឿងអីកើតឡើងបានអត់នេះបងត្រូវខាងម្ចាស់ sport ម្ចាស់កុននៅមានម្ចាស់ផលិតផលនេះគេខលមកស្ដីឲ្យនឹងស្ពឹកមុខឯណាជួយបងចោលខ្ញុំធ្វើម៉េចអញជួយបិទព័ត៌មានបងបន្តិចទៅបានអត់នេះលើកទី1ឯណាដែលបងធ្វើការងារជាអ្នកចាត់ចែងការងារឯងនេះដែលជួបរឿងស្មុគស្មាញខ្លាំងដល់ថ្នាក់ហ្នឹងបងយល់នៅក្នុងសង្គមនេះច្បាស់ភ្លៀងតាមប្រប្រែគឺវាស្ងប់ទៅវិញតែភ្លៀងមួយមេនេះធ្វើឲ្យខុននឹងវតីហ៎គេឈ្មោះរបស់គេកាន់តែលេចខ្លាំងហើយណាមកមេនេះខ្ញុំខ្លាំងហើយខ្លាំងខ្ញុំមិនសង្កេតទេគុំ